ខ្ញុំសូមបញ្ជាក់ថាខ្ញុំគ្មានលិខិតឆ្លងដែនតាំងពីយូរយារណាស់ហើយចេញពីព្រៃមកមកនៅប៉ៃលិនមានតែប័ណ្ណសម្គាល់ខ្លួនហើយនឹងប័ណ្ណបោះឆ្នោតតែប៉ុណ្ណោះនឹងទីមួយដែលខ្ញុំសូមបញ្ជាក់ទីពីរដែលខ្ញុំសូមបញ្ជាក់គឺកូនខ្ញុំទាំងអស់រាល់ថ្ងៃនឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាធ្វើការប៉ុន្តែវាធ្វើការបានប្រាក់ខែល្មមតែចិញ្ចឹមខ្លួនទេចិញ្ចឹមខ្លួនយ៉ាងម៉េចចិញ្